បាទអញ្ញាតគ្រូព្រះសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទសូមលើកអ្នកអត្តបទ1បាទតាក់ទងនឹងបាទលោកគ្រូអគីណេតបាទក្រោយបង្ហោះវីដេអូថាយន់នឹងការពារជំងឺ 1 មកហើយបាទអីតែអញ្ចឹងទៅណាឮថាចេញពីគុកទេឥឡូវហ្នឹងទៅទៀតហើយអញ្ចឹងបន្ទាប់ពីធ្វើយន់ការពារកូវីដ-19ហើយបាទពេលនេះគ្រូអគីណេតត្រូវបានមកលេងនៅប៉ុស្តិ៍ប៉ូលីសម្ដងទៀតអ្នកទាំងអស់គ្នាប្រហែលជាស្គាល់មកហើយថាគ្រូអគីណេតគឺជានរណានោះ គឺជាគ្រូមួយដែលល្បីតាមបណ្ដាញសង្គម Facebook បាទនេះគឺតកតលនឹងគ្រូគីណេតបាទការមុននឹងចប់គុកបាទដោយសារគ្រឿងញៀនឥឡូវនេះបាទមិនដឹងជាទៅយ៉ាងណាបាទសមត្ថកិច្ចអប់រំគឺណែនាំឬក៏បាទដាក់ពន្ធនាគារដោយការផ្សព្វផ្សាយព័ត៌មានមិនពិតបាទតកតងនឹងធ្វើយន់ការពារជំងឺ COVID-19